ទីមត្រីបារອບកាត់ពីថ្ងៃនេះតើគឺសាររយៈពេល79ថ្ងៃទៀតទេដែលកម្មជាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាអេស៊ីហ្គេមនៅអាស៊ីបារាហ្គេមនៅក្នុងឆ្នាំ2023នេះអ្វីដែលជាការកត់សម្គាល់ក៏ដូចជាភាពល្អបរិស័ទដែលកីឡាករក ਲਾ ការករនីសំដိုင်းការពេញចិត្តយ៉ាងខ្លាំងហើយនឹងដឹងគុណយ៉ាងខ្លាំងចំពោះប្រមុខរដ្ឋាភិបាលកម្ពុជានោះគឺ ថ្នាក់ដឹកនាំក៏ដូចជាក្លាកកកលាការណីបានសម្ដែងពីការរីរាយយ៉ាងខ្លាំងបន្ទាប់ពីសមតិតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបញ្ជាឲ្យกระทรวงសុខាភិបាលនឹងរៀបចំក្រែយ៉ាងហោចណាស់100ទៅ200ក្រែដើម្បីព្យាបាលក្លាកកកលាការណីដែលឥតគិតថ្លៃនៅមន្ទីរពេទ្យជាតិតេជោសន្តិភាពនៅវិលីព្រឹកខែទី15ខែកុម្ភៈឆ្នាំ2023នេះ ឬចាប់រំថាថ្នាក់ដឹកនាំនិងក្លាកគកលាការណីទាំងអស់នោះបានសំដាយការដឹងគុណនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ខ្ពស់របស់ប្រមុខរដ្ឋាភិបាលជាពិសេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលចិននិច្ចកាលសម្តេចតែងគិតគូរពីសកទុករបស់ក្លាកគកលាការណីក៏ដោយជាការលើកទឹកចិត្តផ្សេងផ្សេងទៀតនោះតាមរយៈនេះ បាទកីឡាករកីឡាករនីក៏បានបដញ្ញានិងខិតខំវឹកហាត់ក៏ដោយជាការប្រកួតដើម្បីតម្ដាំមេដៃជូនសម្ដេចនិងជាតិមាតុភូមិពិសេសនៅក្នុងការប្រកួតកីឡាស៊ីហ្គេមនាពេលខែមុខនោះអឺសម្ដេចឯកបដិទេជោហ៊ុនសែនអឺលោកបានជួយជ្រោមជ្រែងក្នុងការជួយកីឡាករកីឡាករនីដែលត្រៀមប្រកួតស៊ីហ្គេម2023ប្រហែលខែមុខទៀតនេះអរគុណសម្ដេចដែលបានជួយដូចជា មន្តី8សម្រាប់កីឡាករដែលមានរបួសដោយឥតកាត់ថ្លៃក្នុងនាមខ្ញុំជាកីឡាករពិតជាមានអរំរំភើបនឹងអគ្គនសម្ដេចខ្លាំងមែនតើបានជួយជ្រោមជ្រែងក្នុងការសកម្មភាពមួយដើម្បីឈ្មោះតរមីដៃស៊ីហ្គេមសូមអរគុណដល់សម្ដេចតាជោប្រមុខដឹកនាំនៃប្រទេសកម្ពុជាបានតែងតាំងឲ្យយោជិតទុកដាក់ចំពោះ កីឡាករកីឡាកានីទាំងគ្រូបាទឥឡូវបានទទួលសារពីសម្តេចឧមក្រឹកណាំលើថាមន្ត្រីពេទ្យរបស់សម្តេចបានកើតចេញមកហើយដើម្បីព្យាបាលកីឡាករកីឡាកានីទាំងគ្រូបងប៉ោងបាទជាចុងក្រោយសូមប្រសិទ្ធពរជ័យសេរីសួស្តីដល់គ្រូសារសម្តេចទាំងអស់ទាំងកូនទាំងចៅចៅទួតរបស់សម្តេចបាទជួបតែពុទ្ធទាំង៤ប្រការ គឺអាយុវណ្ណ <todrican <todrican ៈនិងសុខៈបលៈនិងបដិធនៈកំបីក្លៀនគីឡ ாய் ខ្ញុំបាទសូមអរគុណដល់សម្ដេចដែរគាត់អឺព្យាបាលអ្នកកីឡាក៏ទាំងអស់ដែលគាត់មានបញ្ហារបួសហើយអញ្ចឹងទៅអត់គិតថ្លៃអញ្ចឹងពេលលើដំណឹងសុខ ਾਇ ចិត្តបងហើយជូនពរដល់សម្ដេចឲ្យសម្ដេចមានសុខភាពល្អហើយជិះឆ្ងាយពីជំងឺទាំងឡាយទាំងអស់អញ្ចឹងហើយខ្ញុំពួកពួកខ្ញុំជាកីឡាករក៏មានទឹកចិត្តហាត់ដើម្បីជួយយកមេដាយជូនជាតិឲ្យបានណា បកសោមមជ្ឈៈផងនេះថានៅវេលាថ្ងៃពុទ្ធនេះសំដីនាយជោហ៊ុនសែននាយរដ្ឋមន្ត្រីសម្ដេចបានបញ្ជាឲ្យអាដាមដោយអាដាមមុំប៊ុនធីដែលជារដ្ឋមន្ត្រីกระทรวงសុខាភិបាលគឺត្រូវរៀបចំក្រេចន្លោះពី100ទៅ200ក្រេនៅឯមន្ទីរពេទ្យជាតិនាយជោសន្តិភាព សម្រាប់ព្យាបាលកីឡាករក ලා ករនីដែលរងរបួសដោយសារតកប្រកួតដែលឥតគិតថ្លៃនឹងមានឯកទេសគ្រប់គ្រាន់សមស្របតាមស្ថានភាពរបួសរបស់របួសបន្ទាប់ពីសម្ដេចបានមើលឃើញពីទុកលំបាករបស់កីឡាករក ලා ករមួយចំនួនក្នុងការព្យាបាលតាមវិធីពេទ្យរដ្ឋនិងឯកជនរອບទាំងការចំណាយជាដើមនោះដោយហេតុនេះសម្ដេចឌីជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន សម្ដេចតេងទ្វេក៏បានបញ្ជាឲ្យមានការរៀបចំកន្លែងព្យាបាលដាច់គាត់ថ្លៃដល់កីឡាករកីឡាការនីមានរបបដើម្បីជួយសម្រួលដល់ការខ្វះខាតនិងការលំបាកផ្សេងផ្សេងផងដែរក៏ដូចជារួមចំណាយដល់ការត្រៀមលក្ខណៈសម្បត្តិរបស់ក្រមអត្តពលិកកម្ពុជាសម្រាប់ត្រៀមការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមនឹងឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនាពេលខែមកនេះ